đòn đã ló dương sờ lạnh kia đôi trái đòn rứ ni say đôi ni say rứ cam pi rẽ số ria lơ mê kia bạc nhung phô sờ lạnh ôn tiếng bông mình miên bông nô sài hà ninh cứ ôn bông riên ru bông ôn trống trăm bể về ស្របបងប្រអូននឹងបងបានចងក្រងព្រះស្នេហាពិនរឿងក្រុមយ៉ាងគឺជាវាសនាមិនស្ដាយក្រោយនឹងសងស្នេហាកាន់តែគ្នាឆ្លងវត្តសងសាស្នេហាពិនពីមនុស្សម្នាក់បណ្ដោយវេលាបងខ្លាចជាមនុស្សម្នាក់ចេះគិនស្នេហាពិនស្គាល់ជីវិនពេលស្គាល់រូបគុំ អូគុណបងដែលព្រមស្រឡាញ់អូព្រោះរូបអូនបងលែងមើលងាយក្តីស្នេហ៍ស្នេហ៍ពូយើងជាស្នេហ៍ពិនព្រមលីខិនមិនអនន្តទេពេលវេលានៅក្បែរគ្នាមានកំណត់ ស្នេហាមិនស្ដាយក្រោយនឹងសងស្នេហាកាន់តែគ្នាឆ្លងវត្តសងសាស្នេហាពិនត្រីមនុស្សម្នាក់ដែលអត់សងខំខំញញឹមរកនៃជីវិនស្នេហាពិនរំខំចិត្តពេលស្គាល់រូបបងពេលវេលាបណ្ដាលឲ្យយើងជួបគ្នាពេលវេលាបណ្ដាលអង្គយើងស្រឡាញ់ ដោយចៃដំនៅរីនីសៃដោយនីសៃឬកំពីព្រះសូរ្យាលើមេឃាប្រាប់ខ្ញុំផងរឿងគ្រប់យ៉ាងគឺជាវាសនាមិនស្ដាយក្រោយនឹងសងស្នេហាកាន់តែគ្នាឆ្លងវត្តសងសាស្នេហាពិតពីមនុស្សម្នាក់ដែលអត់សងខំខំញញឹមរកនៃជីវិនស្នេហាពិនរំភើមចិត្តពេលស្គាល់របស់ អូគុណអូនដែលព្រមស្រឡាញ់រូបបងអូគុណបងធ្វើឲ្យអូនស្គាល់ក្តីស្នេហ៍ស្នេហ៍ពួកយើងជាស្នេហ៍ពិនព្រមលីកិនមិនអនន្តទេពេលវេលានៅក្បែរគ្នាគឺមានកំណត់ សុភមង្គលកើតពីការយល់ចិត្តគ្នា
ឆ្លើយបានថាហេតុអ្វីស្រឡាញ់ពុំបានទៅខំប្រឹងណាស់មកទៅឡើងហូតខំប្រឹងណាស់ណាសំបោជាចំពោះនៅរាបានប្រកបប្រសំជាទូជាតាមនេះតាមបៃសេចក្តីចំណាតែងអង្គបាទថាបាទថ្វាយកោសម្មាសម្មាភិណំមិត
ta sa bo than tang trei mae ka lang ko ni ta ko ra sa sa na me rang te ne ti tham ma va chen dia chi to ba ma nan to tang ta cha sa pa va to ta chi ya mae ka lia ne me ria ta rang ka ma ka rang ka cha ba rang a ta ma ta ko tang te va ka cha ka ma sa nai va sa te nan tang mae tang bu ta ka va chen dia ta cha ka ba ta ka tang vi a te pe ran tang to nan ta po cha kang vi po thang ma ha thang ma va ta ta cha ya mae ka lia ne ta kia ha ta ta po cha kang na sa te te ha thai pra ma vi te na cha pa ta vi ne ma ka sa ka ka te ka mae ja na ro ta pa Come on, I'll be right. Come on, come on.